សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការផលិតជីកំប៉ុស្តទឹកទីមួយគឺដើមត្រាំងខែតដើមនេះមានដុះនៅតាមក្រោយផ្ទះបងប្អូនជីវរតនៅតាមជនបទដើមត្រាំងខែតនេះវាមានអត្ថប្រយោជន៍ច្រើនចំពោះដំណាំបន្លែគឺវាអាចធ្វើជាជីផងហើយនឹងអាចបណ្ដេញសត្វល្អិតនៅលើបន្លែផងដែរបាទបន្ទាប់ពីបានវាមកហើយយើងត្រូវធ្វើការចិញ្ចាំវាឲ្យល្អិតល្អិតបាទគឺបែបនេះគឺដើម្បីងាយស្រួលក្នុងការលាយជាមួយធាតុផ្សំផ្សេងទៀតបាទបន្ទាប់ពីយើងហាន់វាហើយយើងត្រូវធ្វើការច្រកថង់ដើម្បីយកវាទៅថង់គីឡូហើយចំនួនដែលខ្ញុំលើកឡើងនៅពេលនេះគឺចំនួន5គីឡូហើយយើងអាចថ្លឹងមុនហាន់ក៏បានយើងហាន់ហើយចាំយើងច្រកថង់លើទៅថ្លឹងគីឡូវិញក៏បានគឺអត់បញ្ហាចំណែកទី2វិញគឺស្ករត្នោតចំនួនកន្លះគីឡូនិងទឹកចំនួន5លីត្រអាចលើសតិចតួចក៏បានដែរទឹកហ្នឹងហើយយើងត្រូវបាទបន្ទាប់ពីធ្វើការលាយល្បាយទឹកនេះបានសព្វទៅជាល្បាយតែមួយហើយយើងត្រូវធ្វើការចាក់ត្រាំហេតុដែលយើងបានហាន់នេះចូលទៅក្នុងល្បាយទឹកនោះហើយយើងត្រូវច្របាច់វាឲ្យសព្វទៅក្នុងទឹកមានន័យថាឲ្យជក់ទៅក្នុងទឹកនោះតែម្ដងយើងច្របាច់វាឲ្យសពជក់ក្នុងទឹកនឹងហើយយើងធ្វើការស្រង់ដាក់ទៅក្នុងខាប់ឬក៏ធុងដែលមានចំណុះ20លីត្រ30លីត្រការស្រង់ដាក់ផ្ទុងឬក៏ខាប់នេះយើងត្រូវធ្វើការរាយវានិងសង្កត់ឲ្យហាប់បន្តិចបាទហើយបន្ទាប់ពីយើងស្រង់វាដាក់ក្នុងខាប់ឬក៏ធុងអស់ហើយទឹកដែលនៅសល់បាតកធុនឬក៏បាតចានដែកហ្នឹង
យើងមិនចោលវាទេគឺយើងត្រូវធ្វើការចាក់បំពេញចូលទៅក្នុងខាប់នឹងផងដែរបាទបន្ទាប់ពីយើងធ្វើការលាយល្បាយទាំងខាត់នេះរួចរាល់ហើយយើងត្រូវធ្វើការគ្របទុករយៈពេល7ថ្ងៃដើម្បីឲ្យវាកាច់ខ្លាយជាមីជីទឹកបន្ទាប់ពីរយៈពេល7ថ្ងៃជីនេះគឺយើងមិនទាន់អាចប្រើប្រាស់បានទេដូច្នេះយើងនឹងជួបនៅវីដេអូក្រោយមួយទៀតដែលបង្ហាញអំពីល្បាយបន្ថែមនិងវិធីប្រើប្រាស់សូមអរគុណចំពោះការតាមដានវីដេអូមួយនេះសូមចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀត